សូមគោរពទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មាន Some pet at the camp of Raka Avisa Yotir, Roman with shoot that tongue, eight app, rampy dop from Bajam Nun McCrung, but shoot can vote Jam Nun McCrung, Nung Tang so lank of Lang upon Pramrovat Jam Nun Machot, Trey Ban at Dom or Dom's Nay at Homonite, a cat may be in Chica wrong, may be in Chica Kong top chin cook, but our chun the camp night sick wrong cockong, Jam not upon Protabatka sick wrong press say Hanu, Dom my papa look gang age of Nin, Nung some road dock at gang a project night about Uncle Pip. ពិធីប្រកាសទទួលត្រូវបានប្រារព្ធធ្វើនៅទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងព្រះសីហនុនាព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2020ដែលមានការអញ្ជើញចូលរួមដោយឧត្តមស្នេហ៍ត្រីនៅសំអល់មេបញ្ជាការតំបន់ប្រតិបត្តិការសឹករងព្រះសីហនុនិងវរៈស្នេហ៍តោចោមថារស់ជំនួយការមេបញ្ជាការកងទ័ពជើងគោកព្រមទាំងនាយទាហានមួយចំនួនទៀតបើយោងតាមវរៈស្នេហ៍តោចោមថារស់ការផ្ដល់ជូននៅគ្រឿងបំពាក់យោធានិងសម្ភារៈផ្សេងៗទៅដល់បណ្ដាអង្គភ
តែងតែបានធ្វើការផ្ដល់ជូនជាបន្តបន្ទាប់ដល់បណ្ដាអង្គភាពចំណុះនីមួយនីមួយការឧបត្ថម្ភគ្រឿងបរិក្ខារយោធាទាំងនេះគឺសម្ដៅបង្កលក្ខណៈងាយស្រួលបង្កើនប្រសិទ្ធភាពការងារបំពេញដល់ការខ្វះខាតជាចាំបាច់ដែលឆ្លើយតបដល់កិច្ចការងារបម្រើជាតិមាតុភូមិឧត្តមស្នេហ៍ត្រីនៅសំអុលបានជំនួសមកឲ្យនីតិហានរងនឹងពលទាហានទាំងអស់សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមមេបញ្ជាការកងទ័ពជើងគោកដែលជាអ្នកជការតាំងតែផ្ដល់ការយកចិត្តទុកដាក់ដោះស្រាយគ្រប់បែបយ៉ាងជួយសម្រួលដល់កិច្ចការងារនិងការរស់នៅរបស់យោធិនគ្រប់បណ្ដាអង្គភាពយោធានារីក្នុងខុទ្ទកាល័យកងទ័ពជើងគោកបានទទួលការឧបត្ថម្ភពីអគ្គនាយកដ្ឋានផលភៀនិងហិរញ្ញវត្ថុក្រសួងការពារជាតិលោកជំទាវឧត្តមស្នេហ៍ឯកអុកដារ៉ាជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីអគ្គនាយករងអគ្គនាយកដ្ឋានផលភៀហិរញ្ញវត្ថុក្រសួងការពារជាតិនិងជាអនុប្រធានក្រុមការងារ Gender នៃអគ្គនាយកដ្ឋានផលភៀហិរញ្ញវត្ថុក្រសួងការពារជាតិនិងជាសមាជិកនៃក្រុមការងារកាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2020បាននាំយកអំណោយកាកបាទក្រហមកម្ពុជានិងអំណោយតខ្លួនរបស់លោកជំទាវជូនដល់យោធានារីដែលមានជីវភាពខ្វះខាតនិងយោធានារីដែលមានស្នាដៃឆ្នើមក្នុងខុទ្ទកាល័យកងទ័ពជើងគោកឧត្តមស្នេហ៍ត្រីនងច័ន្ទសុថារីនាយរងខុទ្ទកាល័យនិងជាអនុប្រធាន Gender កងទ័ពជើងគោកបានឲ្យដឹងថាយោធានារីដែលមានជីវភាពខ្វះខាតនៅក្នុងខុទ្ទកាល័យកងទ័ពជើងគោកចំនួន10នាក់បានទទួលអំណោយពីកាកបាទក្រហមកម្ពុជាដែលក្នុងម្នាក់ៗទទួលបានអង្គរមីត្រីខភួយក្រមានិងសារុងនៅក្នុងនោះដែរយោធានារីដែលមានស្នាដៃឆ្នាំចំនួន20នាក់ក៏បានទទួលឃីតមួយកញ្ចប់រួមមានក្រណាត់ប៉ាក់មួយដុំក្រមាមួយអាវយឺតមួយម៉ាស់មួយកញ្ចប់នឹងអកុលមួយដបតូចដែលជាអំណោយផ្ទាល់របស់លោកជំទាវអុកដារ៉ានៅក្នុងឱកាសនោះលោកជំទាវអុកដារ៉ាក៏បានឧបត្ថម្ភជូនខុទ្ទកាល័យរួមមានសិផលសរសេរចំនួន100ក្បាលសិផលទស្សនាវដ្តីមីនិងត្រីខមួយចំនួនព្រមទាំងជូនវត្ថុអនុស្សាវរីយ៍ដល់នាយខុទ្ទកាល័យនិងនាយរងខុទ្ទកាល័យចំនួន2រូបផងដែរទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មាន Page Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដៃគូសហការទាំងអស់ជាទីគោរពព័ត៌មានប្រចាំថ្ងៃកងទ័ពជើងគោកបានមកដល់ទីបញ្ចប់នាងខ្ញុំអនុស្នេយ៍ឯកកុងស្រីមុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនារបស់ទស្សនិកជននាពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា